ូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តចាអត្ថបទថ្មីនេះគឺមានចំណងជើងថាចិត្តនឹងរៀបការទៅហើយប៉ូពីបាយជាជួបរឿងអាក្រក់ជាមួយគូស្នេហ៍ចាតាប៉ូពីផងដែរគាត់ជួបរឿងអាក្រក់ជាមួយគូស្នេហ៍យ៉ាងណានោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តតាមដានសម្ដាប់និងទស្សនានៅអត្ថបទព័ត៌មាននេះបន្តទៀតផងដែរចាភ្នំពេញប្រិយមិត្តអ្នកអានច្បាស់ជាដឹងហើយថាតារាសម្ដែងភេទទី2កញ្ញាប៉ូពីបានរកឃើញនៅស្នេហាថ្មីមួយជាមួយនឹងបុរសម្នាក់តែមិនមែនជាអ្នកនៅក្នុងរង្វង់សិល្បៈដោយអ្នកទាំងពីរបានបង្ហាញនឹងប្រាប់ពីទំនាក់ទំនងស្នេហារបស់អ្នកទាំងពីរជាសាធារណជនបានដឹងឮយ៉ាងណាមិញក្រោយពីតាក់ទងគ្នារួចមកចាអ្នកទាំងពីរធ្លាប់ប្រាប់ថានឹងរៀបការជាមួយគ្នាក្នុងពេលឆាប់ៗផងដែរតែរយៈពេលក្រោយមកនេះអ្នកទាំងពីរហាក់មានរឿងល្អកកជាមួយនឹងគ្នាជារឿយៗរហូតដល់ផ្លូវមួយដែលត្រូវបែកបាក់គ្នាដោយយើងតែងតែសង្កេតឃើញថាប៉ូពីនាងតែងតែបង្ហោះពីអារម្មណ៍សោកសៅរបស់នាងនៅក្នុងគណនី Facebook ផ្ទាល់ខ្លួនតួយ៉ាងកាលពីម្សិលមិញនេះនាងក៏បានបង្ហោះសារមួយទាក់ទងទៅនឹងអតីតគូស្នេហ៍នាងដែលនាងបានសរសេរសាររៀបរាប់ថាជូនពរឲ្យអ្នកមានសេចក្តីសុខជាមួយអ្នកថ្មីចុះហើយយើងគ្មានអីត្រូវនឹកគ្នាទៀតទេកុំមកឌៀមដាមកុំឌៀលកុំប្រមាថកុំដើរបង្ខូចឈ្មោះខ្ញុំអ្នកឯងគ្រាន់តែជាអ្នកដតីមិនមែនត្រូវជាអ្វីទៀតទេប្រយ័ត្នទ្រាំលែងបានខ្ញុំមិនចង់បកស្រាយច្រើនជាមួយមនុស្សដូចអ្នកឯងឡើយឈើកោងវល់ពាត់មនុស្សខ្ចាត់ព្រាត់កុំយកខ្លួនបៀតអ្នកឯងជាមនុស្សដែលមិនស្គាល់ការគោរពស្គាល់កិត្តិយសនិងវងត្រកូលជាអ្វីទេមនុស្សអីប៉ិននិយាយដើមគេបោកបាច់គ្រប់រឿងអ្នកដឹងមិនដឹងចូលចិត្តបង្ករឿងចរិតមនុស្សដែលមានបញ្ហាហើយសូមកុំលេងចរិតមនុស្សពីលប្រយ័ត្នប្រទេសមានច្បាប់ភ័ស្តុតាងមានទាំងអស់នៅក្នុងដៃខ្ញុំចាំបានទេកាលអ្នកឯងទៅអុកឡុកហាងគេនោះចាស់ឡាក់ត្រូវចាំមើលសិនខ្ញុំមានបញ្ហាអ្នកឯងក៏មិនរួចខ្លួនដែរសូមទោសមិត្តទាំងអស់ខ្ញុំថាមិនចង់ទេតែញយដងពេកហើយចិត្តខ្ញុំមិនមែនដុំថ្មទេចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានចាដែលពាក់ព័ន្ធជាមួយចាកញ្ញាប៉ូពីផងដែរនិងគូស្នេហ៍ក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តសូមប្រិយមិត្តជួយចុច Like Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា